កូនមានឪពុកបើកូនរងចាំនៅអ្វីមួយកូនត្រូវមានចិត្តត្រជាក់ជាប្រកដីកូនត្រូវជាមនុស្សចេះអត់ធន់រងចាំបានដោយមិនអន្ទះសាមិនមានមនុស្សណាក្នុងលោកនេះដែលមិនធ្លាប់រងចាំនោះឡើយព្រោះការរងចាំជាសន្តាននៃចិត្តរបស់មនុស្សគ្រប់គ្នាតែសូមឲ្យកូនពូកែក្នុងការរងចាំកូនត្រូវរករបស់ណាដែលមានប្រយោជន៍ដល់ជីវិតធ្វើកម្ដរក្នុងរវាងការរងចាំនោះទៅដូចជាការអានសិភៃឬការសរសេរអត្ថបទកំណាព្យជាដើមកុំទំនេរក្នុងកិច្ចការព្រោះថាពេលវេលាមិនសម្បូរឡើយកូនអ្នកឪពុកចូលកូនបន្ទុកជាមុនចុះថារបស់ខ្លួនយ៉ាងជារបស់សំបានដោយលំដាប់ជារបស់ដែលមិនងាយសូមបានតាមបំណងឡើយគឺ1សូមមាសប្រាក់ទ្រព្យសម្បត្តិ2សូមយសនិងបរិវារ3សូមការរស់នៅអស់ការយូរអង្វែង4ក្រោយពីស្លាប់សូមឲ្យបានទៅកាន់សុគតិភពទាំង4នេះកូនមេឪពុកមិនត្រូវសូមពីអ្នកណាឡើយតែត្រូវតែធ្វើយកដោយខ្លួនឯងអ្វីអ្វីក្នុងលោកក្រមែងកើតអំពីហេតុកូនមេឪពុកកូនចូលចាំទុកថាគ្រប់យ៉ាងកើតពីការធ្វើរបស់យើងបើកូនធ្វើល្អកូននឹងបានទទួលផលល្អបើកូនធ្វើមិនល្អទេកូនក៏នឹងបានទទួលនូវផលមិនល្អដែរពាក្យថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់នៅតែត្រឹមត្រូវនឹងពិសោធន៍បានគ្រប់ពេលវេលាសត្វលោករមែងប្រព្រឹត្តទៅតាមកម្មកូនមានឪពុកធ្លាប់ចាំអ្នកដតីប៉ុន្តែឪពុកមិនធ្លាប់រៀងរាលថយក្រោយទេកូនមានឪពុកក៏ដូចគ្នាដែរទោះបីចាញ់ក៏កុំរៀងរាលថយក្រោយឡើយហើយកូនអីនឹងបានឈ្នះតែដោយកូនអីបានឈ្នះចូលកូនកុំមើលងាយអ្នកចាញ់ឲ្យសោះព្រោះការមើលងាយជាចំណុចខ្សោយរបស់អ្នកឈ្នះប្រពុតទ្រង់ត្រាស់សម្ដែងថាអ្នកឈ្នះតែងប្រទេសនៅទីអ្នកចាញ់រមែងដូចជាទឹកដូច្នេះចូលកូនចាំទឹកថាមិនមានការតស៊ូណាឲ្យប្រសើរជាងការតស៊ូយកឈ្នះចិត្តអាក្រក់របស់ខ្លួនឯងឡើយកូនអ្នកឪពុកតើកូនមាននឹកឃើញសេចក្តីស្រឡាញ់របស់ម៉ែមកលើកូនដែរទេម៉ែបានដាក់ទានឲ្យកូនជានិច្ចរាល់ថ្ងៃម៉ែព្រមទទួលការលំបាកគ្រប់យ៉ាងជំនួសកូនម៉ែរងចាំបម្រើកូនជានិច្ចតាំងពីកូនកើតមកម៉ែបំដៃដោះកូនថ្នមកូនចិញ្ចឹមកូនជានិច្ចម៉ែភ័យញើអស់សពខ្លួននៅពេលដែលកូនឈឺម្ដងម្ដងម៉ែជាគ្រូបង្រៀនកូនឲ្យចេះជុះនៅចេះហូបចុះចេះស្លៀកពាក់បង្រៀនកូនឲ្យចេះអង្គុយចេះឈរចេះដើរចេះនិយាយឡាក់ម៉ែជាគ្រូបង្វឹកគ្រប់យ៉ាងតាំងពីកូនកើតមកម្ល៉េះម៉ែទិញរបស់ឲ្យកូនលេងទិញនំឲ្យកូនញ៉ាំម៉ែជួយរៀបចំឧបករណ៍សិក្សាឲ្យកូនម៉ែជាធនាគារបើកប្រាក់ឲ្យកូនគ្រប់ពេលម៉ែជួយរៀបចំឲ្យកូនបានសុខស្រួលគ្រប់យ៉ាងម៉ែបានអប់រំកូនឲ្យមានកិរិយាមារយាទល្អម៉ែបានទូន្មានកូនគ្រប់យ៉ាងចំពោះកិច្ចការប្រចាំថ្ងៃម៉ែជួយយាមដាស់កូនឲ្យក្រោករៀងរាល់ព្រឹកម៉ែប្រាប់ឲ្យកូនងូតទឹកម៉ែដោះក្អែលឲ្យកូនម៉ែសិតសក់ឲ្យកូនតែងខ្លួនឲ្យកូនម៉ែដឹកនាំឲ្យកូនចេះសុភាពរាបសារម៉ែដាស់ទានកូនកុំឲ្យនិយាយអាក្រក់
ម៉ែរំលឹកកូនគ្រប់យ៉ាងនិងគ្រប់ពេលវេលាកូនមានឪពុកកូនត្រូវចាំទុកចូលកូនកុំប្រព្រឹត្តខ្លួនជាមនុស្សអួតមានជីវិតយើងរស់នៅបានសុខមិនមែនព្រោះមានទេតែយើងមានជីវិតរស់នៅជាប្រកបដោយក្នុងសេចក្តីសុខទៅបានព្រោះមានការអត់ធន់ស្មោះត្រង់មកចាត់មកជាជាជាមិនតម្កើងខ្លួននឹងជាមនុស្សកតញ្ញូមនុស្សមិនមែនមានអាយុវែងព្រោះត្រង់ឡើយកូនមានឪពុកកាលណាកូនឃើញអ្នកដទៃមានត្រង់ជាងយើងចូលកុំអ៊ីសាចំណៃមិនគេកូនចូលមើលអ្នកដែលក្រជាងយើងផងគឺមានច្រើនណាស់ចូលកូនត្រេកអរជាមួយអ្នកដែលមានជាងយើងពេលណាកូនឃើញអ្នកដទៃក្រលំបាកជាងកូនចូលមានមេត្តាកុំសម្លឹកកំហែងអ្នកដែលក្រីក្រលំបាកនោះឡើយកូនត្រូវជួយគេតាមដែលអាចជួយទៅបាននោះល្អឬមិនល្អមិនបានរស់គ្នាដោយមានដោយក្រនោះទេគឺត្រូវវាស់គ្នាដោយទឹកចិត្តវាស់ដោយការប្រព្រឹត្តកូនហើយក៏ចូលកូនពិចារណានៅកំណាមនេះរូបសរល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តកំណត់ជាមិនយូរប៉ុន្មានរូបជារាឯចិត្តល្អជាមិនចាស់ណាយកូនមានឪពុកចូលកំភ្លេចធัวថ្លៃជាងទឹកនាំដល់ត្រើយមានរូបមានរោគអត់ស្រាក់ស្បាយកូនហើយព្រះធัวមិនចេះឈឺបើកូនរៀនធัวអប់រំចិត្តប្រព្រឹត្តសុចរិតចិត្តកូនភ្លឺជីវិតត្រូវស្ងាត់រូបត្រូវឈឺប៉ុន្តែចិត្តភ្លឺមិនស្ងាត់ទេចិត្តភ្លឺភ្លឺខ្លាំងជាងសូរិយាភ្លឺដោយបញ្ញាចិត្តទំនេរកើតចាស់ឈឺស្លាប់ព្រោះក្តីស្នេហ៍ឯចិត្តទំនេរផុតទៅបានចិត្តល្អមិនជារីព្រះធម្មាមិនចេះឈឺខាត់ចិត្តឲ្យបានភ្លឺមានពលីផុតក្តីស្លាប់កូនមានឪពុកឪពុកម្ដាយសប្បាយចិត្តណាស់ដែលបានឃើញកូនប្រព្រឹត្តល្អប៉ុន្តែឪពុកម្ដាយក៏ខូចចិត្តណាស់ដែរព្រោះតែកូនប្រព្រឹត្តមិនល្អចូលកូនទុកកុំបណ្ដោយឲ្យចំណង់ដែលចង់មានចង់បាននិងចង់រស់អូសទាញកូនទម្លាក់ជ្រោះនៃសេចក្តីវិនាសណាហើយសូមឲ្យកូនមានសន្តិសុខកសាងខ្លួនកូនមានឪពុកបើកូនស្រឡាញ់ម៉ែឪនឹងការកូនពិចារណាទៅហើយបានដឹងថាខ្លួនជាទីស្រឡាញ់នៃខ្លួនឯងដល់ក្រៃលែងនោះកូនត្រូវរក្សាខ្លួនឲ្យជាការរក្សាដ៏ល្អឪពុកសូមប្រគល់ពាក្យទាំងនេះឲ្យដល់កូន1កូនចូលចាំទុកថាការមិនតស៊ូក្នុងករណីខ្លះគឺជាវីរភាពដ៏ធំធេងក្រៃលែងជាងការតស៊ូយកស្លាប់យករស់ទៅទៀត2កូនចូលកម្រើសយករបស់ដែលពេញចិត្តដោយអំណាចនៃចំណងរបស់ខ្លួនតែកូនត្រូវរើសយកនៃរបស់នោះនេះដោយសតិបញ្ញាកូនត្រូវពិចារណាដល់ប្រយោជន៍និងទុក្ខនៃរបស់នោះមុននឹងសម្រេចចិត្តថាយក3កូនត្រូវកំក្រើកខឹងជាមួយនឹងមនុស្សដែលធ្វើមិនល្អឲ្យសោះតាមពិតគេនោះក៏ចង់ល្អដែរក្រំតែគេមិនបានយល់ច្បាស់ថាអ្វីជាសេចក្តីល្អអ្វីជាសេចក្តីអាក្រក់ឲ្យបានពិតប្រាកដប៉ុណ្ណោះ4កូនត្រូវដឹងថាក្នុងលោកនេះកម្ររោគអ្នកដែលចេះត្រេកអរនឹងពេលបន្ទោសណាស់ដូច្នេះកូនកុំចូលចិត្តបន្ទោសអ្នកដទៃឡើយយ៉ាងទៀតបើកូនចង់តេះដៀលឲ្យអ្នកណា
កូនត្រូវសម្លឹងមើលខ្លួនឯងជាមុនកុំឲ្យគេស្ដីបោកមករកវិញ5មេះប្រាក់ដែលកូនមានបើចាយណាស់រឹកតែអស់ណាស់ចំណាយទៅជាវិញនោះរឹកតែប្រើរឹកតែចម្រើន6កូនចូលចាំទុកថាមេះប្រាក់ជារបស់ក្រៅខ្លួនមាតាបិតាសប្បាយចិត្តព្រោះកូនចេះស្រឡាញ់គ្នារវាងបងប្អូន7កូនចូលធ្វើគ្រប់យ៉ាងដោយសច្ចរិតការបើមានសច្ចរិតចិត្តរមែងស្អាតតែបើមាននៅទុច្ចរិតវិញចិត្តរមែងសាំងឡង8ទ្រព្យសម្បត្តិមិនមែនជារបស់ចាំបាច់ក្នុងការដែលឪពុកម្ដាយប្រគល់ឲ្យកូននោះទេចំណេះដឹងនឹងការប្រព្រឹត្តល្អតែប៉ុណ្ណោះដែលគួរជាទីបំផុតក្នុងការដែលម៉ែឪត្រូវប្រគល់ឲ្យដល់កូនសម្លាញ់9ចង់បំផុតនៃសេចក្តីលោភលន់មិនចេះគ្រប់គ្រាន់គឺសេចក្តីទុក្ខ10អ្នកដែលមិនធ្លាប់ឲ្យអភ័យដល់អ្នកដទៃគឺជាអ្នកដែលទន់ខ្សោយដោយគុណធម៌ការឲ្យអភ័យដល់សត្រូវគឺជាការសាងនិត11បើអ្នកដទៃបើបញ្ឆោតយើងយើងអាចដឹងបានដោយងាយនិងដោះស្រាយក៏បានដោយងាយដែរតែបើកូនបញ្ឆោតខ្លួនឯងវិញគឺដឹងបានដោយលំបាកដោះស្រាយក៏បានដោយកម្រណាស់ដែរ12កូនចូលចាំនៅអ្វីដែលគួរចាំចូលភ្លេចនៅអ្វីដែលគួរភ្លេចគួរធ្វើនៅអ្វីដែលគួរធ្វើនឹងត្រូវដឹងថាការងារណាដែលគួរធ្វើមុនការងារណាដែលគួរធ្វើក្រោយ13ប្រសិនបើកូនដួលព្រោះការឈានដើរទៅខាងមុខវាប្រសើរជាងកូននៅឈរត្រឹងមួយកន្លែងព្រោះបើកូនឈរត្រឹងមួយកន្លែងកូននឹងដួលនៅត្រង់កន្លែងនោះឯងហើយកូននឹងមានឈ្មោះថាជាមនុស្សកំសាកកូនត្រូវព្យាយាមក្នុងកិច្ចការដែលជាទូនាទីកូនត្រូវចាំទុកថាជីវិតកើតមកដើម្បីត្រង់គឺការអត់ធន់តស៊ូ14មិនថាមនុស្សឬសត្វទេរឆានសត្វតែត្រូវការស្ដាប់ពាក្យផ្អែមល្ហែមពាក្យទន់ភ្លន់កូនមានឪពុកក៏ដូចគ្នាគួរនិយាយពាក្យទន់ភ្លន់ផ្អែមល្ហែមដល់អ្នកដទៃតែបើកូននិយាយពាក្យពីរោះចំពោះអ្នកដទៃកូននឹងបានទទួលនៅពាក្យពីរោះពីអ្នកដទៃវិញតែបើកូនទន់ភ្លន់ដាក់អ្នកដទៃអ្នកដទៃក៏ទន់ភ្លន់ដាក់កូនវិញដែរ15ភ្លេចអ្វីអាចភ្លេចបានតែកុំភ្លេចខ្លួនខូចអ្វីដែលទីក៏ខូចចុះតែត្រូវប្រយ័ត្នកុំឲ្យខ្លួនជាមនុស្សខូច16ការធ្វើរបស់កូនពេលខ្លះមិនចង់ពេញចិត្តរបស់ខ្លួនកូនឯងផងតែនឹងឲ្យអ្នកដទៃធ្វើនៅអ្វីត្រូវចិត្តរបស់កូនបានរហូតនោះយ៉ាងដូចម្តេចទៅការកូនគិតឃើញដូច្នេះហើយកូននឹងមិនខឹងក្រោធជាមួយអ្នកដទៃឡើយ17កូនមានឪពុកធម្មជាតិមិនដែលឲ្យអភ័យដល់អ្នកណាឡើយអ្នកណាធ្វើយ៉ាងណាត្រូវបានទទួលយ៉ាងនោះតែធម្មជាតិបានឲ្យឱកាសដល់មនុស្សយើងគ្រប់គ្នាក្រំតែថាដោយច្រើនមនុស្សយើងមិនចេះទទួលយកនៅឱកាសនោះមកកសាងខ្លួនឬយកមកកែខ្លួនតែប៉ុណ្ណោះឯង18កូនចោលអ្វីផ្សេងបានតែកូនកំបោះបង់ខ្លួនឯងចោលឲ្យសោះព្រោះក្នុងលោកនេះមិនមានអ្នកណាជាទីពឹងរបស់កូនក្រៅពីខ្លួនកូនឯងឡើយ19
កូនត្រូវដឹងថាអ្នកក្លាហានគឺអ្នកដែលអាចបង្កប់ខ្លួនឯងបានជាច ਵਾਈ នៃលើខ្លួនឯងមិនមែនមានបញ្ហាឬសេចក្តីក្រោតខឹងជាច ਵਾਈ នៃឡើយ20កូនកើតមកជាមនុស្សហើយត្រូវព្យាយាមបំពេញសេចក្តីល្អឲ្យខ្លាំងក្លាជាទីបំផុតព្រោះកូនមិនងាយបានជួបនៅឱកាសល្អដូចនេះឡើយកូនដាំដំណាំបំរុងរិះតែបើដាំមនុស្សបំរុងសិលចង់ឆ្លងចាក់ទុកត្រូវកំខ្ជិលខូចខែលដាំខុសត្រូវកែខ្លួន21មានតែមនុស្សដែលចេះប្រយ័ត្នប៉ុណ្ណោះឯងដែលអាចរក្សាខ្លួនទុកឲ្យប្រពៃបានកូនឪពុកត្រូវរក្សាខ្លួនដោយប្រយ័ត្នប្រយែងជាទីបំផុតព្រោះមិនមានអ្វីដែលត្រូវរក្សាឲ្យក្រៃលែងជាងការរក្សាខ្លួននេះឡើយ22កូនត្រូវដឹងថាក្នុងលោកនេះរមែងមានរឿងដែលសម្រាប់ឲ្យយើងមានសេចក្តីអត់ធន់កាលបើកូនអត់ធន់បានកូននឹងសម្រេចផលល្អប្រៀបដូចឆ្នាំក្រឹមនៅពេលញ៉ាំវារមែងល្វីងប៉ុន្តែផលរបស់វាគឺត្រជាក់ខ្លួនបាត់ក្រឹមភ្លេចអ្វីភ្លេចបានតែបើភ្លេចប្រាណឈាមធ្លាក់រំដៅបើបានជាផ្លត់មិនទាន់ធ្លាក់ជ្រៅប្រឹងឡើងណាទៅកំណៃណាំជ្រើខូចអ្វីមិនគ្រោះតែបើខូចឈ្មោះមិនលើជួសជិលកូនត្រូវប្រយ័ត្នកំងុកងងុលកាមជាគ្រឿងពលខូចអស់ទាំងខ្លួនខូចខ្លួនខូចឈ្មោះខូចនេះពេញគ្រោះរស់លែងសុខសួនតែទោះយ៉ាងណាកុំឲ្យខូចផ្ទួនត្រូវប្រឹងកែខ្លួនកុំចោលអាត្មាចោលអ្វីចោលបានតែកុំចោលប្រាណក្នុងវដ្តសង្សារព្រោះក្នុងលោកនេះឥតមាននរណាជួយស្រង់អាត្មាក្រៃពីខ្លួនឡើយកូនត្រូវរក្សាការពារអាត្មាឲ្យបានដល់ត្រើយដោយការប្រយ័ត្ននិងមិនកន្តើយប្រយ័ត្ននឹងហើយជាព្រះក្នុងខ្លួនប្រយ័ត្នជាម្ដាយញាំគុណទាំងឡាយឲ្យកើតមកមួនអត់ធន់ជាឪរក្សាគ្រងស្ងួនគុណធម៌ក្នុងខ្លួនដោយខែខាងខ្នើតខំតៃដោយឆ្នាំលើជាប្រចាំរសជាតិល្វីងឆើតលំបាកត្រង់ណាស់លុះដល់ផលកើតរសជាតិល្វីងឆើតមានគុណកាប់ហើយមួយថ្ងៃបីបុរាណបានពោលថាចៅលើកផ្លំត្រកសម្បត្តិមិនស្មើនឹងភ្លើងឆេះផ្ទះភ្លើងឆេះផ្ទះមិនស្មើនឹងចាញ់លបែងខ្នល់ចាញ់លបែងខ្នល់មិនស្មើនឹងជាប់គ្រឿងញៀនចៅផ្លំនៅសល់ផ្ទះអស់ប្រាក់នេះមិនជាអ្វីឆេះផ្ទះនៅសល់ដីអត់ដៃឆៃដីលក់បានចាញ់លបែងនៃជីវិតបើចេះគិតវិលវិញខ្លាំងមានឆ្នាំប្រចាំប្រាណកែលែងបានស្លាប់ទាំងរស់មួយថ្ងៃបួននៃខ្ញុំចូលចិត្តរបស់ក្រអូមរបស់ផ្អែមហើយចំណែកសាក់រីវិញរមែងចូលចិត្តរបស់ស្អីរបស់រលួយកូនមេអត់ទុកបើកូនចូលចិត្តរបស់ដែលមិនល្អគឺសាច់គប់មនុស្សមិនល្អគិតមិនល្អនិយាយមិនល្អធ្វើមិនល្អនឹងទៅកាន់ស្ថានទីដែលមិនល្អហើយកូនក៏ប្រៀបដូចជាសត្វរើយ៉ាងឯងបើកូនគិតល្អនិយាយល្អធ្វើល្អគប់មិត្តល្អនឹងទៅកាន់ទៅស្ថានទីណាដែលល្អល្អកូនក៏ប្រកបដូចជាមេឃុំដែលទឹកបើកូនជាមេឃុំកូនរមែងបានជួបជាមួយនឹងផ្កាតែបើកូនជារឿងវិញកូនរមែងបានជួបតែជាមួយនឹងរបស់ដែលស្អុយរលួយមួយថ្ងៃប្រាំកូននេះឪពុកត្រូវជាមនុស្សដូចតទៅក
ូនស្រីឪត្រូវជាមនុស្សមិនរឹងថឹងតែបើរឹងត្រូវរឹងតាំងប្រឹងសិក្សាកូនប្រុសឪត្រូវជាមនុស្សមានប្រាជ្ញាព្រះផ្ដាំថាកុំស្នេហាស្រាស្រីល្បែងកូនស្រីឪត្រូវជាមនុស្សមិនជាប់នុយកុំស្នេហ៍លុយស្អីគេឈ្មោះរស់ដោយផ្សែងកូនស្រីឪត្រូវជាមនុស្សចេះខ្លាចក្រែងព្រះសម្ដែងឲ្យទម្លាប់ជាប់សិលវិញកូនប្រុសឪត្រូវជាមនុស្សចេះស្មោះត្រង់កុំតាមចង់ក្រែងមិនសក់ទុកមនុស្សម្នីកូនប្រុសឪត្រូវជាមនុស្សតាមចេះវិញប្រឹងបំពេញធัวសន្តោសប្រុសមេត្តាកូនស្រីឪត្រូវជាមនុស្សមិនប្រមាថជាស្រីឆ្លាតចេះប្រមាលមើលកិច្ចការកូនស្រីឪត្រូវជាមនុស្សទន់ចរិយាតែយ៉ាងណាសូមស្រីមុំកុំទន់ខ្សោយកូនប្រុសឪត្រូវជាមនុស្សចេះអត់ធន់ការស្រាលធ្ងន់កុំទម្រាំទន់បណ្ដោយកូនប្រុសឪត្រូវជាមនុស្សមិនថយក្រោយកុំចាំឲ្យមនុស្សស្រីច្រានបានទៅមុខកូនស្រីឪត្រូវជាមនុស្សមិនដេះឡោះពាក្យពីរោះមានរបៀបរៀបទំនុកកូនស្រីឪត្រូវជាមនុស្សរក្សាសក់បើខ្លាចទុកកុំជាមនុស្សទ្រុះសិលធម៌កូនប្រុសឪត្រូវជាមនុស្សចេះស្គាល់ខ្លួនចិត្តមាំមួនមិនអំនួតអួតខ្ទាខ្ទួលកូនប្រុសឪត្រូវជាមនុស្សមិនញាប់ញ័រជួបលោកធัวត្រូវពិចារណាថាមិនទៀងកូនស្រីឪត្រូវជាមនុស្សចេះដឹងគុណជាដើមទុននៃជីវិតពិតជាស្ដៀងកូនស្រីឪត្រូវជាមនុស្សមិនលំអៀងសម្ដីទៀងពិតប្រកបមកក្រអូមកូនប្រុសឪត្រូវជាមនុស្សចេះចាប់ផ្ដើមកុំច្បិចច្បើមស្រីប្រឹងប្រែងក្រែងខ្វះហូបកូនប្រុសឪត្រូវជាមនុស្សមិនចេះល្មោបតែបើត្រូបត្រៀដល់ខ្ជិលរិលបញ្ញាកូនស្រីឪត្រូវជាមនុស្សមិនច្រណែនរៀបបែបផែនជាមង្គលដល់គ្រួសារកូនស្រីឪត្រូវជាមនុស្សមានមេត្តាមិនអ៊ីសាក្នុងជីវិតពិតជាស្ងប់កូនប្រុសឪត្រូវជាមនុស្សដឹងប្រមាណក្នុងខ្លួនប្រាណរាល់យប់ថ្ងៃលុយឲ្យកំកូនប្រុសឪត្រូវជាមនុស្សមិនអផបមិនត្រូវជាប់គ្រឿងញៀនញានកាមគុណ5កូនប្រុសស្រីកុំជាមនុស្សទ្រុះមិត្តភ័ក្តិកុំជំពាក់ត្រាប់បំណិលបលបញ្ចាំកុំរាប់រងធានាត្រាប់ជាប់គ្រោះកម្មឲ្យសូមផ្ដាំកម្មវិរៈជាគ្រោះកាចកូនប្រុសស្រីកុំជាមនុស្សទ្រុះសីលាកុំគិតថាសិលនេះណាខ្លាកំណាតាមទឹកសិលជាទេវតាកលាអង្អាចមានអំណាចអាចប្រហារខ្លាកិលេសកូនប្រុសស្រីកុំជាមនុស្សទ្រុះមាតាស្រីនេះណាជាព្រះព្រំកុំប្រហែសតែប្រហែនហ៊ានខុសរដ្ឋីត្រូវភ្លើងឆេះជាតិមិនចេះព្រះរិះដឹងប្រឹងបូជាកូនប្រុសស្រីកុំជាមនុស្សទ្រុះបីដាត្រូវដឹងថាប្រុសនេះណាជាព្រំមួយបានសក់ហើយក្នុងជំរំព្រំមិហាត្រូវមនុស្សម្នាធ្លាររលឹកនិតតគុណកូនប្រុសស្រីកុំជាមនុស្សទ្រុះប្រពុតត្រូវលំអិតកាយវាចាប្រាថ្នាបន់កូនមានទានសែភឿតនាជាដើមទុនថតពរិនចាអាបាយឆ្ងាយពីទុកកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះធัวកុំជាប់ជួរនៃកាមគុណសឹងក្នុងគប់ប្រឹងដើរតាមស្នាមព្រះបាទព្រះចន្ទទុកកុំសម្រាប់ធ្វើដំណើរដើរផ្លូវមាកូនប្រុសស្រីកុំជាមនុស្សទ្រុះព្រះសង្ឃត្រូវនឹកត្រង់អង្គសាវកព្រះភគវីទ្រង់សាសនាព្រះជាអ្នកស្រីល្បីខ្ទួខ្ទីក្រមធម្មាជាបិដកវិសុទ្ធអកូនមានឪពុកទាំងឡាយហើយព្រះធัวមានហើយកុំធ្វើខ្វាក់
ប្រឹងអានប្រឹងគិតឲ្យប្រចាំខណៈដ៏ល្អកុំកន្លងថ្ងៃ15កើតខែពិសាខជាថ្ងៃសម្រាប់ធ្វើបុណ្យឆ្លងព្រះពុទ្ធទ្រង់កើតជាចម្បងចម្លងសត្វលោកផុតភព3ថ្ងៃ15កើតខែអាសាឍកូនអីត្រូវឆ្លាតយកសេចក្តីថ្ងៃនោះជាថ្ងៃប្រជញ្ញស្រីចាប់ផ្ដើមពោស្តីត្រាស់ទេសនាជាថ្ងៃកំណើតនៃព្រះធម៌ស្ដាប់ហើយតាំងគួរដល់ថ្ងៃខ្លាដល់ពេលប្រសូតបានសត្វតាផុតចាកទុក្ខាក្នុងអបាយថ្ងៃដែលព្រះសង្ឃមានកំណើតថ្ងៃ15កើតមិនមែនឆ្ងាយគឺថ្ងៃតែមួយដែលធម្មកាយចាប់ផ្ដើមសັບផ្សាយដោយព្រះពុទ្ធព្រះពុទ្ធព្រះធម៌និងព្រះសង្ឃកូនត្រូវអោនអង្គយ៉ាងលំអិតគោរពដូចជាដោយមោះមុតប្រសើរបំផុតត្រង់ចិត្តស្អាតថ្ងៃ15កើតមានដូចជាអង្គព្រះភគវេទ្រង់អវាទប្រាប់ដេះដូងធួក្នុងសន្និបាតគឺជាអវាទបាតិមោពិសាអាសាទមានដូចជាកូនអីគ្រប់គ្នាប្រញាប់ក្រោកទៅវត្តស្ដាប់ធួបាតិមោកុំឲ្យចាញ់បោកមេក្នុងខ្លួនរៀបចំភីផ្កាគ្រឿងបូជាសំពះវណ្ទាឲ្យសុខសួនធ្វើទានកម្មសិលឲ្យខ្ជាប់ខ្ជួនគំនុំគំគួនកំបីមានណាមកដល់កូនសម្លាញ់នេះឲ្យទុកឲ្យទុកសូមឲ្យកូនប្រើប្រាស់ពេលវេលាឲ្យបានលើប្រយោជន៍ច្រើនជាទីបំផុតក្នុងជីវិតរបស់កូនពេលទំនេរសូមឲ្យកូនចាប់សៀវភៅនេះយកមកអានហើយចាំទុកនៅសេចក្តីនីមួយនីមួយផងពេលមានទុកសូមឲ្យកូនពិចារណាតាមការណែនាំរបស់ឪនៅក្នុងសិភៅនេះឯងពេលនឹកអាល័យសូមឲ្យកូនអាននៅសិភៅនេះដូចជាបាននៅក្បែរណែឪដែរពេលបានសុខសូមឲ្យកូនចាប់សិភៅនេះមករីករាយដូចជាកូនបានរីករាយសប្បាយជាមួយឪពុកម្ដាយនិងមានសេចក្តីសុខជាមួយក្រុមគ្រួសារដែរពេលកូនមានបញ្ហាសូមឲ្យកូនប្រឹក្សាជាមួយឪពុកម្ដាយតែបើឪពុកម្ដាយមិននៅទេសូមឲ្យកូនប្រឹក្សាជាមួយសិភៅនេះចុះទុកមិនណែប្រាថ្នាឲ្យកូនមាននៅសេចក្តីសុខតែបានជាអប់រំនិងដាស់តឿនក្រើនរំលឹកកូនជារឿយៗមិនឲ្យកូនលែងហួសពេលវេលាព្រោះអាចនាំឲ្យកូនមានជំងឺគ្រុនរងាជាដើមដាស់តឿនកូនមិនឲ្យញ៉ាំនៅអាហារណាដែលមិនល្អព្រោះវាអាចនាំឲ្យខូចសុខភាពហើយបើកូននៅមិនទាន់យល់នៅពេលដាស់តឿនឬក៏មិនបានស្ដាប់តាមពាក្យទូន្មានរបស់ម៉ែឪទេនោះដល់ពេលកូនមិនស្រួលខ្លួនឡើងឪពុកម្ដាយក៏ត្រូវតែនៅរក្សានិងព្យាបាលកូនយ៉ាងល្អជាទីបំផុតដែរនៅក្នុងដំណើរជីវិតក៏ដូចគ្នាដែរអពុកម្ដាយបានព្យាយាមអប់រំនិងដាស់តឿនជានិច្ចឲ្យកូនតាំងចិត្តសិក្សារៀនសូត្ររៀបចំខ្លួនឲ្យនៅក្នុងសេចក្តីល្អមិនឲ្យកូនប្រព្រឹត្តខ្លួនជាមនុស្សលេសឡោះតែបើពេលណាដែលកូនប្រព្រឹត្តខ្លាំងភ្លាត់ដោយហេតុណាមួយនោះអពុកម្ដាយក៏នឹងព្យាយាមជួយកូនយ៉ាងបដូរជីវិតដូចជាពេលដែលកូនមិនស្រួលផ្លូវកាយដូច្នោះឯងប្រហែលដោយតលមកនេះឲ្យសូមឲ្យកូនមានការចាំជានិច្ចថាពេលណាដែលកូនមាននៅបញ្ហាកើតឡើងសូមឲ្យកូនប្រឹក្សាជាមួយនឹងម៉ែឪកុំលាក់លៀមឲ្យសោះព្រោះមិនមានអ្នកណាស្មោះត្រង់និងមានបំណងជួយកូនឲ្យក្រៃលែងជាម៉ែឪរបស់កូនឡើយបើម៉ែឪដឹងហើយមិនថាបញ្ហានោះលំបាកលំបិនយ៉ាងណាម៉ែឪរងើយរួមគ្នាដោះស្រាយកែខៃបញ្ហាបានគ្រប់រឿងទាំងអស់កូនម៉ែឪពុក
ការដែលកូនបំពេញតួនាទីដោយសុចរិតដោយការឆ្លាតវៃមានសេចក្តីស្មោះត្រង់និងកតញ្ញូកូនរមែងបានទទួលនូវសេចក្តីរីករាយព្រោះរលឹកឃើញអំពើដ៏បរិសុទ្ធរបស់ខ្លួនហើយកូននឹងបានទទួលនូវផលជាសុខមានសេចក្តីចម្រើនដល់អនាគតនៃជីវិតរបស់កូនព្រមទាំងក្រុមគ្រួសារយ៉ាងពិតប្រាកដកូននេះឪពុកកូនត្រូវហាត់ធ្វើខ្លួនឲ្យសុភាពរាបសារមានការព្យាយាមចេះអើពើជួយធ្វើការអ្នកដទៃដោយសេចក្តីពេញចិត្តនឹងធ្វើខ្លួនឲ្យជាមនុស្សបានការដើម្បីជាប់ជាឧបនិស្ស័យដល់ធំឡើងកូនបានធ្វើជាមនុស្សល្អជាមនុស្សមានសេចក្តីចម្រើនមាំតំក្នុងជីវិតកូននៅតើកូនធ្វើអ្វីត្រូវឲ្យនៅក្នុងការវឹកហាត់កសាងខ្លួនបើកូនមានស្មារតីកសាងខ្លួនជានិច្ចនោះកូនធ្វើអ្វីអ្វីតែមានរបៀបរៀបរយការដែលមានរបៀបរៀបរយល្អហើយកូនអាចរៀនសូត្រនិងធ្វើការងារផ្សេងៗបានដោយត្រឹមត្រូវតើទៅកូនមិនបានជាមនុស្សមាននៅសេចក្តីសម្រេចនិងសេចក្តីចម្រើនដល់ខ្លួនឯងព្រមទាំងសង្គមគ្រួសារសង្គមជាតិក្នុងអនាគតយ៉ាងពិតប្រាកដកូនត្រូវតែជាមនុស្សល្អដោយតាតីគឺ1ជាកូនដែលល្អរបស់ឪពុកម្ដាយ2ជាសិស្សដែលល្អរបស់គ្រូអាចារ្យ3ជាមិត្តដែលល្អរបស់មិត្ត4ជាប្រជាពលរដ្ឋល្អរបស់ប្រទេសជាតិ5ជាសាវកល្អរបស់ព្រះពុទ្ធសាសនាចូលកូនមានជីវិតត្រឹមត្រូវនៅក្នុងលោកនេះដោយប្រឹងសាងនូវសុចរិតពិតប្រាកដចូលកូនរស់នៅឲ្យជាក្តីសង្ឃឹមរបស់មនុស្សទាំងឡាយចូលកូនប្រាថ្នាឲ្យពិភពលោកបានជួបនូវសេចក្តីសុខស្ងប់កូនអ្នកឪពុកកូនត្រូវបានថាធម៌រមែងរក្សាឲ្យយើងមានសេចក្តីសុខតែធម៌នឹងមករក្សាយើងមិនបានឡើយបើយើងមិនចូលទៅរកធម៌ទេនោះប្រៀបដូចជាអាហារនឹងមកឲ្យយើងឆ្អែតមិនបានដោយទឹកបើយើងមិនបរិភោគនៅអាហារនោះនោះទេយ៉ាងណាមិញធម៌ក៏យ៉ាងនោះដែរបើយើងមិនយកមកបដិបត្តិទេធម៌ក៏ជួយឲ្យយើងមិនបានឡើយដូច្នេះក្នុងការដែលយើងនឹងមាននៅសេចក្តីសុខសេចក្តីចម្រើនក៏ព្រោះយើងបានបដិបត្តិនឹងឯងធម៌ជារបស់ចាំបាច់ក្រៃលែងជាងអាហារក្រៃលែងជាងខ្យល់អាកាសនិងក្រៃលែងជាងអ្វីៗទាំងអស់ព្រោះធ្វើឲ្យជីវិតយើងមានគុណតម្លៃកូនមានឪពុកជីវិតឪពុកតាំងតែពីមានកូនរហូតមកដល់ខណៈនេះសេចក្តីប្រាថ្នារបស់ឪពុកដែលមានចំពោះកូនគឺសូមឲ្យកូនមានការចេះដឹងល្អនិងសូមឲ្យកូនមានការប្រព្រឹត្តល្អទ្រព្យសម្បត្តិមិនមែនជារបស់សំខាន់ណាស់ក្នុងការដែលឪពុកម្ដាយចែកឲ្យកូននោះទេតែការចេះដឹងល្អនិងការប្រព្រឹត្តល្អជាសម្បត្តិសំខាន់ដល់ក្រៃលែងដែលឪពុកនិងម្ដាយប្រាថ្នាប្រគល់ឲ្យដល់កូនជាទីស្រឡាញ់និងជាទីហ៊ុនហែងរហូតមកបើកូនធ្វើតាមពាក្យដែលឪពុកនិងម្ដាយណែនាំផលនឹងកើតជាគុណតម្លៃនិងជាសេចក្តីសុខឲ្យដល់កូនរួមទាំងគ្រួសារព្រមទាំងអ្នកដែលនៅជុំវិញកូនទៀតផងកូនអ្នកឪពុកការចូលរៀនក្នុងសាលាការលេងកីឡាការសម្ដែងសិល្បៈជាដើមទាំងអស់នេះគឺត្រូវមានគ្រូមានការគ្រប់គ្រងមានការបង្រៀនពីខាងដើមមកយ៉ាងណាមិញមនុស្សយើងតាំងពីតូចមកប្រហូតដល់ធំនឹងចេះមានការទទួលខុសត្រូវដោយខ្លួនឯងបាននោះក
ក៏ត្រូវមានឪពុកមានម្ដាយមានគ្រូមានអ្នកមើលថែនិងមានអ្នកបង្រៀនបង្ហាត់បង្រៀនយ៉ាងនោះដែរការបើកូនមានការចេះដឹងល្អមានការប្រព្រឹត្តល្អហើយនោះកូនរំលែងមានសេចក្តីសុខក្នុងជីវិតរបស់កូនយ៉ាងពិតប្រាកដឪពុកនិងម្ដាយរបស់កូនមានសេចក្តីសុខណាស់ការដែលបានមើលថែនឹងទូមានអប់រំដល់កូនហើយកូនជាមនុស្សប្រដៅនេះប្រព្រឹត្តល្អចម្រើនដោយគុណនិងមានសីលធម៌ប្រចាំខ្លួនជាប់ជាឧបនិស្ស័យតាមការដែលម៉ែឪទូមាននោះពុញឪពុកកតញ្ញតាធម៌ជាគុណធម៌ដែលសំខាន់ក្នុងភាពជាមនុស្សការដឹងគុណនិងការតបគុណនោះអាចគ្រប់គ្រងរសារឲ្យកូនផុតអំពីភាពអាក្រក់ទាំងពួងបានបកគលដែលតបគុណដល់អ្នកដែលមានគុណរមែងមិននិយាយមិនធ្វើនៅអ្វីដែលជាហេតុឲ្យអ្នកមានគុណក្តៅក្រហាយចិត្តឡើយកតញ្ញតាធម៌មានកម្លាំងដល់ក្រៃលែងបើមិនគិតឲ្យល្អទេគឺមិនអាចយល់បានឡើយដូច្នេះកតញ្ញតាធម៌ត្រូវកូនខំប្រឹងគិតឲ្យបានល្អកុំយល់ថាមិនសូវសំខាន់នោះមនុស្សដែលអាក្រក់ខុសសិលខុសធម៌ខុសវិន័យទៅបានតាំងតែពីខុសតូចរហូតដល់ខុសធំគឺកើតមកអំពីការមិនដឹងគុណតែបើកូនជាមនុស្សចេះដឹងគុណកូនមានតែសេចក្តីចម្រើនដោយកុសលយ៉ាងទៀតកតញ្ញតាធម៌ដែលមានក្នុងខ្លួនកូនជាគ្រឿងសម្គាល់ថាកូននេះហើយគាត់ជាមនុស្សល្អសំណូមពរចាំក្រោយរបស់ឯងកូននេះឪពុកសូមកូនជួយឲ្យឪពុកម្ដាយបានសម្រេចបំណងដែលជាទិសដៅនៃការខំប្រឹងប្រែងអប់រំចិញ្ចឹមកូនគឺសូមឲ្យកូនបានជាមរតកដ៏សំខាន់បំផុតជាមរតកដែលឪពុកនិងម្ដាយរបស់កូនប្រគល់ឲ្យដល់ប្រទេសជាតិនិងពិភពលោកការដែលឪពុកម្ដាយបំពេញតួនាទីរបស់ម៉ែឪបានសម្រេចដោយកូននេះឪពុកជាមនុស្សល្អហើយឪពុកនិងម្ដាយរបស់កូនក៏មាននូវសេចក្តីសុខប្រសំតាមបំណងដែលបានគិតតបតាំងតពីកូននៅក្នុងផ្ទៃម្លេះនឹងម្យ៉ាងទៀតម៉ែឪសប្បាយចិត្តត្រង់ដែលមានអ្នកបន្តវងត្រកូលដ៏ល្អគឺមាននៅចំណេះដឹងនិងមានការប្រព្រឹត្តយ៉ាងរៀបរយឪពុកសូមយកចិត្តដ៏បរិសុទ្ធស្មោះមកឲ្យពរដល់កូនសូមឲ្យតទៅកូនទាំងឡាយបាននៅទីយាតដ៏ល្អប្រព្រឹត្តតាមស្នាមដ៏ប្រពៃនេះជាសច្ចៈវាចាបាត់ដំណងថ្ងៃ800ខែស្រាលឆ្នាំមីចតវាស័កពុទ្ធសករាជ2546